ម្លឹងដល់ពេលណាចប់អាជីវករផ្សារដើមគោ២នាក់ប្តីប្រពន្ធត្រូវធ្វើតេស្តលើកទី2រោគនៅភ្នំពេញមិនឃើញចុងក្រោយឃើញនៅឯកំពង់ចាមកំពង់តែបាទស្រណុកសុកស្រួលបងប្អូនជាទីគោរពរាប់អានករណីនេះគឺជាករណីកើតមានឡើងមួយរយៈចុងក្រោយនេះគឺពលរដ្ឋមួយចំនួនគាត់ហាក់បីដូចជាមិនគោរពច្បាប់មិនគោរពបាទសិទ្ធិអ្នកដទៃមិនត្រឹមតែប៉ុណ្ណោះមិនគោរពទៅតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលក៏ដូចជាអនុក្រឹត្យដែលការធ្វើចរាចរណ៍មកពីរាជធានីភ្នំពេញស្របពេលដែលគាត់ត្រូវធ្វើតេស្តលើកទី2បន្ទាប់ពីធ្វើតេស្តលើកទី1រួចហើយគាត់មានទូនីតិត្រូវធ្វើចាត់កតាឡីសានៅកន្លែងដែលគាត់នៅគឺមិនត្រូវចេញទៅណាទាំងអស់គឺនៅតែក្នុងផ្ទះឬនៅតែកន្លែងមណ្ឌលចាត់កតាឡីសាតេស្តលើកទី2ក៏អញ្ចឹងដែរមិនមែនមានន័យថាគាត់មិនមានជំងឺ COVID-19 ហើយគាត់បានចេញទៅណាទៅណីផ្ដេសផ្ដាសនោះទេតាល់តែតេស្ត3លើកត្រូវបានបញ្ចប់3លើកបញ្ចប់ហើយគឺត្រូវធ្វើចាត់កតាឡីសាបាទខ្លួនឯង14ថ្ងៃបន្ថែមទៀត14ថ្ងៃបន្ថែមទៀតដើម្បីបញ្ចប់ការសង្ស័យពីព្រោះថាយើងចប់14ថ្ងៃអំឡុងពេលធ្វើតេស្តហើយពេលនោះយើងត្រូវបន្ថែម14ថ្ងៃបន្ថែមទៀត14ថ្ងៃបន្ថែមទៀតគឺមិនមានក្រុមគ្រូពេទ្យធ្វើតេស្តទេប៉ុន្តែបងប្អូនមានទួលនីតិដាក់ខ្លួនឲ្យនៅដាច់ដោយឡែកខ្លួនឯងបន្ថែមដើម្បីវិភាគនិងមើលសុខភាពខ្លួនឯងឲ្យបានច្បាស់លាស់បើសិនជាបងប្អូនមានអាការៈមិនស្រួលអ្នកអាចចុងក្រោយនេះបងប្អូនប្រញាប់ទៅធ្វើតេស្តម្ដងទៀតដើម្បីស្វែងរកនៃជំងឺ COVID-19 មានប្រជាពលរដ្ឋច្រើនណាស់ដែល14ថ្ងៃអត់ចេញរោគសញ្ញាពេលរួចហើយគាត់ធ្វើចាកតាឡីសា14ថ្ងៃបន្ថែមទៀតនៅពេលនោះគាត់ចេញរោគសញ្ញាគាត់ទៅតេស្តបាទម្ដងទៀតក៏ឃើញលទ្ធផលវិជ្ជមានផងដែរមានហេតុការណ៍គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងគណៈដែលមានករណីពលរដ្ឋ2នាក់ប្តីប្រពន្ធដែលជាអាជីវករផ្សារអំគរបានលួចរត់ពីរាជធានីភ្នំពេញទៅស្រុកកំណើតដែលស្ថិតនៅក្នុងភូមិព្រែកដំបូកឃុំព្រែកដំបូកស្រុកស្រីសន្ធោខេត្តកំពង់ចាមគឺត្រូវបានរថយន្តសម័យរបស់មន្ទីរពេទ្យបង្អែកក្រុងស្រីសន្ធោចូលមកយកទៅធ្វើចាត់កតាឡីសាភ្លាមៗនិងយកសំណាក់ដើម្បីស្វែងរកជំងឺ COVID នៅក្នុងខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2021មកយងទៅតាមលោកកែចិនបុតប្រធានមណ្ឌលសុខភាពព្រែកដំបូកលោកបានឲ្យដឹងថាបរិសុទ្ធស្ត្រីប្តីប្រពន្ធទាំងពីរនោះមានឈ្មោះង៉ុយអាន់ភេទប្រុសអាយុ23ឆ្នាំនិងប្រពន្ធឈ្មោះណយស្រីកែវអាយុ20ឆ្នាំដែលពួកគាត់គឺជាអាជីវករលក់ដូរនៅផ្សារដើមគរលោកបានបន្តថាប្តីប្រពន្ធទាំងពីរនេះចេញពីភ្នំពេញកាលពីថ្ងៃទី23ខែមេសាឆ្នាំ2021ហើយដោយមានអាការៈមិនស្រួលបើខ្លួនបានចូលទៅព្យាបាលនៅមន្ទីរពេទ្យព្រែកតាមាក់ហើយក៏បានបន្តដំណើរទៅក្នុងភូមិព្រែកដំបូកនៅវេលាម៉ោង 11:24 នាទីខែមេសាឆ្នាំ2021លោកក៏បានបន្ថែមទៀតថាបន្ទាប់ពីទទួលបានដំណឹងពីប្តីប្រពន្ធមកពីភ្នំពេញភ្លាមលោកក៏បានចុះទៅសួរនាំនឹងរាយការណ៍ទៅកាន់ស្រុកដើម្បីប្រតិបត្តិសេរីសន្ធោហើយក៏បានបញ្ជូនរថយន្តដឹកពីអ្នកប្តីប្រពន្ធមកដល់ភ្លាមដើម្បីយកទៅធ្វើចាត់កតាឡីសានិងយកសំណាក់ទៅខេត្តកំពង់ចាមនៅព្រឹកប្រលឹមថ្ងៃទី25ខែមេសាឆ្នាំ2021គូបញ្ជាក់ផងដែរថាប្តីប្រពន្ធទាំងពីរនាក់នោះធ្លាប់ធ្វើតេស្តរោគមេរោគ COVID-19 តាមរយៈឧបករណ៍រហ័សកាលពីថ្ងៃទី17ខែមេសាឆ្នាំ2021លទ្ធផលអវិជ្ជមានហើយធ្វើចាត់កតាឡីសាដើម្បីតាមដានសុខភាពនិងយកសំណាក់លើកទី2ទៀតតែនាំគ្នាលួចរត់ចេញពីភ្នំពេញទៅកាន់ស្រុកកំណើតតែម្ដងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like